ទៅផ្លូវប្រទេសគោពីមុនហើយទៅត្រង់កាត់ផ្លូវកាត់ដីគេ តាមពិតក្នុងគម្រោងអាហ្នឹងអត់មានបេតុងទេតែនេះសិតទៅឡើងទេ គេធ្វើយកអង្គញាហើយគេបោកទៅកាត់អង្គញា នោះអាដីខាងហ្នឹងកន្លះលានដីខាងឆ្វេងណាមកដី50ម៉ឺនជាងមកប្លង់ គេដាក់ធំធំ មកប្លង់ធំធំហ្មងកន្លះហិកតាហ្មង50ម៉ឺនជាង បែកខាងខាងខាងទៅវិញបាត់ទៅគាត់ថែមទៀតចាទៅឡានទៀត តែឈប់ចាំខ្ញុំពិតនេះតែដំបូង ឡើងមកថ្ងៃមុនឡើងមើលផ្ទះគេនៅហ្នឹងទៅទៅ ផ្ទះថ្មីគេមែនហើយក៏ធ្វើមុនហ្នឹង ជួតាមខ្ញុំហ្មងណា ខ្ញុំចុះតាមហ្នឹង ផ្ទះគេច្រើនគូសំអីមានផ្ទះខ្មែរឡើយនេះទេ ផ្ទះខ្មែរគេលើកយកមកដាក់ហ្មងណា អានេះគឺធ្វើ resort ហើយ ផ្ទះដល់ដាក់នោះ នេះ នោះ ហើយមកលើមុន កាលមុនចង់ទិញដីខាងនេះក៏បានដែរដើរឆ្លងមកស្ទឹងអូហ្នឹងក្បាលអូនេះក៏ដូចតែគ្នាហ្នឹងគិតថាអាហ្នឹងហើយអាហ្នឹងថោកជាងទៀតតែចង់តែបានកន្ទុយជាប់ទឹកហ្មង ហ្នឹងហើយជួនកាលខ្លាចទៅមុខអានេះវាមិនតា ចុះមកជួយយើងនេះឥឡូវគេធ្វើកែថ្មហើយណា តែគេធ្វើ មកមានតធ្វើ គេធ្វើ resort អស់ហើយ ខ្លាចខ្លាចមិនទៀតទៅចង់វិញ ដល់ឯងមានមកមកមានធ្វើគេធ្វើអត់ ធ្វើគេធ្វើគេធ្វើ មិនទាន់បានរូបរាងអីផងអូយើងធ្លាប់មកម្ដងទៀតដាក់ផ្លាកដីលក់ ដាក់ផ្លាក់ដីលក់ហ្នឹង ដាក់ផ្លាកទូមួយហ្នឹង ហ្នឹងហើយតែស្អែកទៅមកមុនស្អែកដាក់ពេលដាក់ផ្លាកមកមុនស្អែកហើយបាទស្អែកមកមក ផ្ទះហ្នឹង នេះនេះគេតំធ្វើនេះកន្លែងនេះតំធ្វើតែ នេះយើងមកថតតែនេះ នេះយើងមកថតថតតែនេះ ផ្ទះនេះផ្ទះជាប់ ផ្ទះហ្នឹងសោថតនេះ បាទអូការជាប់ដីយើងគេធ្វើបាត់។